នេះគឺជារឿងខ្សែស្រឡាយជនជីអេតូដែលវគ្គនេះគឺគេនិយាយទាក់ទងទៅនឹងតុក្កតាយ៉ងហើយវគ្គនេះក៏មិនចាញ់ជាមួយនឹងវគ្គមុនផងដែរគឺល្អមួយដូចគ្នាតោះមុននឹងចូលដល់សាររឿងរបស់យើងជួបជាមួយនឹងម្ចាស់ sponsor បន្តិចសិនពុកម៉ែបងប្អូនដែលត្រូវការទិញនៅរុក្ខជាតិតូចធំរុក្ខជាតិដើមផ្កាឬមួយក៏រុក្ខជាតិសម្រាប់ដាំលម្អនៅក្នុងផ្ទះក្រៅផ្ទះឬមួយក៏ជារុក្ខជាតិដាំសម្រាប់ហូបផ្លែគឺបងប្អូនអាចជាវនៅក្នុងpageដែលមានឈ្មោះថាសុគន្ធា Plan ហើយមួយវិញទៀតនៅក្នុងpageរបស់គាត់ក៏មានលក់ដូចជាផើងដីផើងស៊ីម៉ងត៍ហើយនិងផើងសេរ៉ាមិចផងដែរសេវាដឹកជញ្ជូនគឺទូទាំង25ខេត្តក្រុងដែលបងប្អូនអាចតាក់ទងទៅកាន់គាត់បានតាមរយៈ Facebook Page ឬមួយក៏តាមរយៈលេខទូរស័ព្ទ011 6677 03ឬមួយក៏ឆាតទៅកាន់ pageរបស់គាត់ផ្ទាល់ដែលមានឈ្មោះថាសុគន្ធា Plan ដែលមានទីតាំងនៅសំណង់12ភ្នំពេញខ្ញុំបាទសូមអរគុណផ្ដើមនៃសាច់រឿងនឹងគឺមានក្មេងប្រុសម្នាក់ដែលគាត់មានឈ្មោះថាហៃរ៉ូហៃរ៉ូគឺជាក្មេងប្រុសម្នាក់ដែលគាត់កើតនៅក្នុងវង្សត្រកូលគ្រួសារដែលមានជីវភាពក្រីក្រដែលគ្រួសាររបស់គេគឺជាអ្នកប្រកបមុខរបរសម្ដែងតុក្កតាអាយ៉ងហើយគ្រួសាររបស់គាត់នឹងគឺតែងតែផ្លាស់ប្ដូរទីតាំងពីកន្លែងមួយទៅកន្លែងមួយជានិច្ចដូចឆ្នាំនេះយើងនៅកន្លែងនេះហើយឆ្នាំបន្ទាប់យើងនៅកន្លែងនោះអីចឹងគឺគាត់ផ្លាស់ប្ដូរទីតាំងផ្ទះរបស់គាត់នឹងដើម្បីរកស៊ីនឹងឯងឥឡូវនេះយើងមកមើលពីតួឯករបស់យើងហៃរ៉ូឥឡូវគាត់បានចូលរៀននៅក្នុងថ្នាក់មួយក្នុងតំបន់មួយហើយនៅក្នុងថ្នាក់នឹងគឺមានក្មេងស្រីម្នាក់ដែលឈ្មោះថាហៃដាហៃដានឹងគឺគាត់ចាប់អារម្មណ៍ជាមួយនឹងហៃរ៉ូមែនទែនបន្ទាប់ពីពួកគេទាំងអស់គ្នានឹងបានរៀនចប់ហៃរ៉ូគេក៏បានដើរត្រឡប់ទៅកាន់ផ្ទះរបស់គាត់វិញចំណែកឯហៃដាគេក៏បានដើរតាមពីក្រោយផងដែរហៃដាគេបានសួរតេតងទៅនឹងផ្ទះរបស់ហៃរ៉ូហៃរ៉ូគេបានប្រាប់ថាផ្ទះរបស់គេគឺនៅក្នុងឡានកុងតឺន័រអាឡានលក្ខណៈថាដាក់អីវ៉ាន់ដាក់អីចឹងហើយហៃដាគេក៏បានសុំទៅលេងផ្ទះរបស់ហៃរ៉ូតែម្ដងពេលបានទៅដល់ផ្ទះរបស់ហៃរ៉ូហៃដានឹងគេក៏បានឃើញថានៅក្នុងផ្ទះនឹងគឺសិតតែជាតុក្កតាដែលជាតុក្កតាសម្ដែងអញ្ចឹងពេលដែលបានសួរនាំគ្នារួចហើយហៃដាគេក៏បានឃើញតុក្កតាមួយដែលតុក្កតានឹងគឺពិតជាគួរឲ្យចាប់អារម្មណ៍ខ្លាំងមែនទែនហើយហៃដានឹងគេក៏បានឃើញតុក្កតាដែលចម្លែកជាងគេនឹងឯងហើយគេក៏បានសួរនាំទាក់ទងទៅនឹងតុក្កតាមួយនោះហៃរ៉ូគេក៏បានប្រាប់ថាតុក្កតានឹងគឺមានឈ្មោះថាចែនហើយតុក្កតាមួយនឹងគឺបងប្រុសរបស់គេជួយចាត់លេងជាមួយនឹងវាណាបន្ទាប់មកក៏ស្រាប់តែហៃរ៉ូគេក៏បានបញ្ញាក់ទៅកាន់ហៃដាដែលយកតុក្កតាចែននឹងយកមកលេងបន្ទាប់មកហៃរ៉ូនឹងគេក៏បានសុំទោសទៅកាន់ហៃដាដែលគេអត់ដឹងថាហៃដានឹងខ្លាចតុក្កតានឹងដល់ថ្នាក់នឹងនោះទេបន្ទាប់ពីឪពុកម្ដាយហៃរ៉ូគេបានអស់ការងារជាមួយនឹងកន្លែងតំបន់មួយនោះគាត់ក៏ត្រូវបានផ្លាស់ប្ដូរទីតាំងកន្លែងរស់នៅទៅនៅតំបន់ផ្សេងមួយទៀតហើយព្រោះថាការងារនៅក្នុងតំបន់មួយនោះវាស្ងាត់អញ្ចឹងតម្រូវឲ្យគាត់ត្រូវផ្លាស់ប្ដូរទីតាំងកន្លែងដែលគាត់រស់នៅនឹងបន្តទៀតហើយបងប្រុសរបស់ហៃរ៉ូនឹងគាត់ក៏បាននិយាយដែរថាជីវិតរបស់គាត់នឹងហាក់បីដូចជាគ្មានអីតទៅសោះព្រោះថាសំបីតែមិត្តភ័ក្ដិនឹងក៏មិនសូវមានដែរព្រោះអីគាត់ត្រូវផ្លាស់ប្ដូរទីតាំងទីកន្លែងរស់នៅនឹងគឺផ្លាស់រហូតតែម្ដងលុះបន្ទាប់មកពួកគេទាំងអស់គ្នាក៏បានផ្លាស់ប្ដូរទីតាំងនឹងទៅនៅកន្លែងផ្សេងបន្តទៀតហើយដែលឪពុករបស់ហៃរ៉ូនឹងក៏បាននិយាយថាតុក្កតាហើយនឹងមនុស្សគឺមានតំណែងជាមួយនឹងគ្នាដោយសារតែយើងគឺបានបញ្ជាទៅលើតុក្កតាទាំងអស់នោះមួយវិញទៀតឪពុករបស់ហៃរ៉ូនឹងចង់ឲ្យកូនប្រុសច្បងបន្តដំណើរពីគាត់ប៉ុន្តែកូនរបស់គាត់នឹងគឺអត់ស្រឡាញ់ជាមួយនឹងការងារមួយនឹងនោះទេលុះយប់ឡើងពីអ្នកបងប្អូនគេនឹងក៏បាននិយាយគ្នាដែលបងប្រុសរបស់ហៃរ៉ូនឹងអត់មានអត់ស្គាល់ឈ្មោះគាត់នោះទេបន្តិចទៀតយើងនឹងស្គាល់ឈ្មោះរបស់គាត់ហើយបងប្រុសរបស់ហៃរ៉ូនឹងគាត់ក៏បានពិភាក្សាជាមួយនឹងបងប្អូនថាហេតុអីបានជាឪពុករបស់គាត់នឹងចង់ឲ្យគាត់នឹងធ្វើការងារនឹងជំនួសគាត់អញ្ចឹងតែឯងគិតថាតុក្កតាហើយនឹងមនុស្សខុសគ្នាត្រង់ណាឪពុករបស់ពួកយើងបាននិយាយប្រាប់ពួកយើងថាតុក្កតាទាំងអស់នឹងត្រូវបានយើងបញ្ជាដោយប្រើក្តីស្រឡាញ់ទៅធ្វើឲ្យពួកវានឹងហាក់បីដូចជាមានជីវិតអញ្ចឹងប៉ុន្តែឪពុករបស់ពួកយើងហេតុអីបានជាចង់ឲ្យយើងនឹងធ្វើការងារទាំងអស់នឹងបន្តពីគាត់ទាំងដែលដឹងថាការងារនឹងគឺរលុយមិនបានច្រើននោះទេចំណែកឯហៃរ៉ូនឹងគឺគេអត់សូវយល់ទាក់ទងទៅនឹងសម្ដីរបស់បងប្រុសរបស់គេនោះទេដោយសារតែគេគឺនៅក្មេងអញ្ចឹងគេអត់សូវយល់នោះទេលោកព្រឹកស្អែកក៏ស្រាប់តែបងប្រុសរបស់ហៃរ៉ូគេក៏បានចាក់ចេញពីផ្ទះបន្ទាប់ពីបងប្រុសរបស់គេបានចាក់ចេញពីផ្ទះបានរយៈពេលប្រហែលជា6ខែឪពុករបស់ហៃរ៉ូគាត់ក៏បានឈឺស្លាប់លុះរំលងបានប្រហែលជា40ឆ្នាំក្រោយមកហៃរ៉ូគេក៏មានវ័យ19ទៅ20ឆ្នាំហើយគេក៏មានប្អូនស្រីម្នាក់ដែរដែលមានឈ្មោះថាណាត់ស៊ូមីអំឡុងពេលនោះហៃរ៉ូហើយនិងណាត់ស៊ូមីគេកំពុងទៅដើរតាមផ្លូវនោះគេក៏បានជួបជាមួយនឹងនារីម្នាក់ដែលនារីម្នាក់នឹងបានសួរនាំទៅកាន់ពួកគេទាំងពីរនាក់ដែលគេបានសួរទៅកាន់ហៃរ៉ូដោយគេនឹងគឺសួរព្រាវនោះទេដោយសារតែមើលទៅហាក់បីដូចជាស្តៀងមិត្តភក្តិចាស់របស់គេការរៀននៅថ្នាក់ទី3បន្ទាប់ពីហៃដាគេបានសួរទៅកាន់ពីអ្នកគេនឹងក៏ពិតជាត្រឹមត្រូវពិតមែនដោយសារតែអ្នកទាំងពីរនឹងគឺស្គាល់ហៃដាផងដែរបន្ទាប់ពីសួរនាំគ្នារួចហើយហៃដានឹងគេក៏បាននិយាយថាគេនឹងពិតជាសប្បាយចិត្តខ្លាំងណាស់ដែលបានពួកគេនឹងបានវិលមករស់នៅក្បែរនេះវិញលុះថ្ងៃបន្ទាប់
ហើយដាងគេក៏បានយកសម្បត្តិទៅឲ្យហៃរ៉ូដែលសម្បត្តិមួយនោះគឺជាសម្បត្តិរបស់បងប្រុសរបស់ហៃរ៉ូតែម្ដងដោយសារតែបងប្រុសរបស់គេនឹងបានទទួលដំណឹងថាប្អូនប្រុសរបស់គេនឹងបានមករស់នៅក្បែរតំបន់ដែលគេរស់នៅផងដែរហើយគេក៏បានអញ្ជើញប្អូនប្រុសរបស់គេនឹងទៅលេងផ្ទះផងដែរដោយមិនរងចាំយូរហៃរ៉ូនឹងគេក៏បាននាំប្អូនស្រីរបស់គេនឹងទៅលេងផ្ទះរបស់បងប្រុសដោយសារតែបងប្រុសរបស់គេនឹងគឺបែកពីគេអស់រយៈពេលប្រហែលជា10ឆ្នាំជាងហើយបន្ទាប់មកគេក៏បានដើរទៅដល់ផ្ទះរបស់បងប្រុសរបស់គេពិតមែនដែលផ្ទះរបស់បងប្រុសរបស់គេនៅនឹងគឺធំខ្លាំងមែនទែនពេលដែលដើរទៅដល់មុខផ្ទះរបស់បងប្រុសរបស់គេនឹងក៏ស្រាប់តែឮសំឡេងអីនោះទេបានស្វាគមន៍ទៅកាន់ពួកគេទាំងពីរនាក់ដែលវាហាក់បីដូចជាស្គាល់សំឡេងរបស់ហៃរ៉ូអញ្ចឹងអំឡុងពេលនោះទ្វារនឹងក៏បានបើកដោយឯងហើយក៏បានឲ្យគេនឹងចូលទៅខាងក្នុងពួកគេទាំងពីរនាក់នឹងក៏បានឃើញតុក្កតាចែនដែលវានឹងហាក់បីដូចជាមានជីវិតអញ្ចឹងមួយវិញទៀតផ្ទះរបស់បងប្រុសហៃរ៉ូនឹងគឺមានពិដានដែលលក្ខណៈថាយើងអាចចងខ្សែតោងដូចជាអាយ៉ងអីចឹងបន្ទាប់មកគេក៏បានស្រែកហៅបងប្រុសរបស់គេនឹងឲ្យចេញមកក្រៅដែលពួកគេទាំងអស់គ្នាចេញមកនឹងគឺប្រៀបបានដូចជាតុក្កតាអាយ៉ងអញ្ចឹងមានខ្សែមានអីចង់ដៃចង់ជើងដូចលក្ខណៈថាជាតុក្កតាដែរឥឡូវនេះយើងមកស្គាល់គ្រួសាររបស់បងប្រុសហៃរ៉ូតែម្ដងទៅបងប្រុសរបស់ហៃរ៉ូមានឈ្មោះថាយូគីហើយកូនរបស់គាត់មានឈ្មោះថាអាយ៉ូដែលគេមានអាយុ3ឆ្នាំហើយប្រពន្ធរបស់គាត់នឹងគឺមានឈ្មោះថាស៊ូមីបន្ទាប់ពីបានសន្ទនាជាមួយនឹងគ្នារួចហើយពួកគេទាំងអស់គ្នាក៏បានចូលទៅក្នុងផ្ទះហើយក៏បានទទួលទានអាហារយ៉ាងឆ្ងាញ់តែម្ដងស្របពេលនោះយូគីនឹងគេក៏បាននិយាយរៀបរាប់ទាក់ទងទៅនឹងខ្សែជីវិតរបស់គេបន្ទាប់ពីគេនឹងបានរត់ចេញពីគ្រួសារអស់រយៈពេលប្រហែលជា10ឆ្នាំជាងដែលគេបានបើកទាក់ទងទៅនឹងប៊ីសនីតូចមួយដែលទាក់ទងទៅនឹងការសម្ដែងតុក្កតាអាយ៉ងអីនឹងឯងបន្ទាប់មកយូគីនឹងគេក៏បានឲ្យអ្នកបម្រើរបស់គេនឹងបើកភ្លេងដើម្បីឲ្យតុក្កតាអាយ៉ងរបស់គេនឹងរាំសម្ដែងឲ្យប្អូនប្រុសរបស់គេមើលអីចឹងដែរតុក្កតាទាំងអស់នឹងគឺពិតជារាំលយខ្លាំងមែនទែនវាប្រៀបបានដូចជាមនុស្សពិតអញ្ចឹងហើយកូនប្រុសរបស់គាត់ដែលឈ្មោះថាអាយ៉ូនឹងគាត់ក៏បានរាំផងដែរទោះបីជាគេនឹងកំពុងតែកេងក៏ដោយបន្ទាប់ពីពួកគេទាំងអស់គ្នាបានរាំសម្ដែងឲ្យហៃរ៉ូគេបានមើលហើយនោះលងីក៏ចាប់ផ្ដើមចូលមកដល់ហើយណាត់ឈូមីនឹងគេក៏បានលេងជាមួយនឹងអាយ៉ូស្របពេលនោះណាត់ឈូមីនឹងគេក៏បានសុំបងប្រុសធំរបស់គេនឹងដើម្បីតបភ្ជាប់ជាតុក្កតាអាយ៉ងផងដែរគេនឹងក៏ចង់ខ្លាយទៅជាតុក្កតាអាយ៉ងម្នាក់ផងដែរតើគូធ្វើម៉េចគេក៏បានសុំអង្វរបងប្រុសច្បងរបស់គេនឹងដើម្បីឲ្យគេនឹងបានខ្លាយទៅជាអញ្ចឹងដែរចំណែកឯហៃរ៉ូវិញគេបានហាមឃាត់ទៅកាន់ប្អូនស្រីរបស់គេថាកុំធ្វើអញ្ចឹងដោយសារតែគេមានអារម្មណ៍ដូចជាមិនសូវស្រួលតទៅសោះប៉ុន្តែបងប្រុសរបស់គេយូគីនឹងបាននិយាយប្រាប់ថាវាមិនអីនោះទេវាគ្មានគ្រោះថ្នាក់អីនោះទេបើសិនជាណាត់ឈូមីគេចង់ខ្លាយទៅជាតុក្កតាអាយ៉ងដែលរោមរបាំម៉ាឡេនោះគឺវាគ្មានអីដែលលំបាកនោះទេណាមួយក៏ដោយសារតែពីដើមផ្ទះរបស់គេនឹងគឺធ្វើតម្រូវដើម្បីដាក់ពួកខ្សែចង់ជាតុក្កតាអាយ៉ងដែលមើលទៅហាក់បីជាវាទំនើបខ្លាំងមែនទែនបន្ទាប់ពីនិយាយរួចហើយប្អូនស្រីរបស់ហៃរ៉ូនឹងគេអត់ស្ដាប់នោះទេគេក៏បានទៅតាមប្រពន្ធរបស់យូគីតែម្ដងប្រពន្ធរបស់យូគីនឹងបាននាំណាត់ឈូមីនឹងទៅតែងខ្លួនដែលមានរៀបចំដាក់ដូចជាខ្សែជាអីចង់ខ្សែជើងអីប្រៀបបានដូចជាតុក្កតាយ៉ងអញ្ចឹងហើយគេក៏បានចេញមកក្រៅដើម្បីរោមរបាំម៉ាឡេដែលមើលទៅហាក់បីដូចជាលុយសបាយខ្លាំងមែនទែនដែលមើលទៅហាក់បីដូចជាតំណងមែនទែនអ្នកនរគ្នាគឺលក្ខណៈថាដូចមនុស្សយើងជិះឆាត់យងអីចឹងណាឥឡូវងាកមកមើលពីហៃដាណែវិញគេក៏បានទៅតាមហៃរ៉ូស្របពេលនោះគេក៏បានមើលទៅពីក្រោមក៏ឃើញថាហៃរ៉ូនឹងកំពុងតែនិយាយគ្នាជាមួយនឹងពីណានោះទេដែលការពិតទៅនឹងគឺជាតុក្កតាយ៉ងនោះទេហើយហៃរ៉ូគេបាននិយាយទៅកាន់តុក្កតាយ៉ងនឹងថាគេមិនចង់ពាក់ខ្សែពាក់អីដូចជាណាត់ឈូមីនោះទេមើលទៅវាអាក្រក់ខ្លាំងណាស់វាជាប់ដៃជាប់ជើងសមុំសមាមអីចឹងចំណែកឯហៃដាវិញគេក៏បានចង់រត់ចូលទៅក្នុងផ្ទះនឹងភ្លាមៗតែម្ដងពេលនោះក៏ស្រាប់តែទ្វាររបងទ្វារផ្ទះក៏ចាប់ផ្ដើមបើកទទួលស្វាគមន៍ហៃដាតែម្ដងហៃដាគេក៏បានដើរចូលទៅខាងក្នុងក៏ឃើញថានឹងគឺជាតុក្កតាចែនហើយគេក៏បានស្លាំងកាំងដោយគិតថាតើតុក្កតាមួយនឹងគេធ្លាប់បានឃើញនៅកន្លែងណាអំឡុងពេលនោះគេក៏បាននឹកឃើញថាតុក្កតាមួយនឹងគឺគេធ្លាប់បានឃើញកាលពីគេនឹងរៀនថ្នាក់ទី3ជាមួយនឹងហៃរ៉ូបន្ទាប់មកសាររឿងនឹងគេក៏បានកាត់មកមើលពីហៃរ៉ូណែវិញដែលក៏នឹងបានចូលមកក្រោមហើយគិតស្រាប់តែក្នុងផ្ទះនឹងក៏ចាប់ផ្ដើមចលាចលតែម្ដងដែលក្រុមគ្រួសាររបស់បងប្រុសរបស់គេហើយនឹងបងប្អូនស្រីរបស់គេនឹងគឺកំពុងតែរោមដាក់នៅលើអាកាសតែម្ដងបងប្រុសហើយនឹងបងប្អូនស្រីរបស់គេនឹងក៏បានស្រែកឲ្យហៃរ៉ូនឹងជួយគេផងដោយសារតែពួកគេទាំងអស់គ្នាមិនអាចគ្រប់គ្រងខ្លួនឯងបាននោះទេនៅពេលដែលលើភ្លេងកំពុងតែលេងនោះដំបងហៃរ៉ូនឹងគេក៏បានចង់ទៅជួយបងប្រុសហើយនឹងបងប្អូនស្រីរបស់គេផងដែរប៉ុន្តែបែរជាគេនឹងបរាជ័យទៅវិញដោយសារតែអាយូនឹងគេបានមកជុលជាមួយនឹងហៃរ៉ូតែម្ដងធ្វើឲ្យគេនឹងធ្លាក់ពីលើកៅអីបន្ទាប់មកគេក៏បានដេញតាមតុក្កតាចែនហើយក៏ស្រាប់តែទៅឃើញហៃដានឹងកំពុងតែជាប់ខ្លាចទៅជាតុក្កតាផងដែរស្របពេលនោះក៏ស្រាប់តែតុក្កតាចែននឹងក៏បានយកកបិតទៅសម្លាប់ហៃដាបាត់ទៅហើយហៃរ៉ូគេក៏បានប្រវ័យបតបគ្នាជាមួយនឹងតុក្កតាចែនធ្វើឲ្យតុក្កតាចែននឹងត្រូវបានស្លាប់ហើយមនុស្សដែលត្រូវបានតែងខ្លួនទៅជាតុក្កតាអាយ៉ងនឹងក៏បានស្ងប់ស្ងាត់បាត់ទៅចំណែកឯណាត់ឈូមីនឹងគេក៏បានធ្លាក់ពីខ្សែចំណងមួយនោះបន្ទាប់មកហៃរ៉ូនឹងគេក៏បានជួយប្អូនស្រីរបស់គេណាត់ឈូមីហើយក៏ស្រាប់តែ
បងប្រុសនិងក្រុមគ្រួសាររបស់ពួកគេនឹងគឺបានខ្លាចទៅជាតុក្កតាទាំងអស់ហើយអ្វីគ្រប់យ៉ាងយើងក៏បានដឹងការពិតទៅក្រុមគ្រួសាររបស់យូគីនឹងគឺក៏បានខ្លាចទៅជាតុក្កតានឹងតាំងតែពីដំបូងមកម្ល៉េះដោយសារតែតុក្កតាចែននឹងបានសម្លាប់ពួកគេហើយក៏បានចងធ្វើជាតុក្កតាអាយ៉ងហើយពួកគេដែលមានចរណាអីនឹងគឺដោយសារតែតុក្កតាចែនជាអ្នកបញ្ជាពួកគេនោះទេហើយសាច់រឿងរបស់យើងក៏មកដល់ទីបញ្ចប់ត្រឹមនេះអូខេអ្នកនរគ្នាសាច់រឿងនេះគឺពិតជាមានន័យបង្កប់មួយដែលមានបានរកឃើញនៅក្នុងសាច់រឿងមួយនេះសាច់រឿងមួយនេះគឺគេចង់បង្ហាញទៅតងតំណឹងឪពុកម្ដាយដែលគាត់មានជីវភាពក្រីក្រហើយមានមុខរបរការងារនឹងតូចតាចមួយហើយគាត់នឹងចង់ផ្ទេរមុខតំណែងឬមួយក៏ការងារទាំងអស់នឹងទៅកាន់កូនរបស់គាត់ណាម្នាក់ដែលគាត់អាចទុកចិត្តបានដោយសារតែការងារដែលគាត់កំពុងតែធ្វើនឹងគឺជាការងារមួយដែលគាត់ស្រឡាញ់អញ្ចឹងគាត់ចង់ឲ្យកូនរបស់គាត់នឹងគឺបន្តវេនពីគាត់ប៉ុន្តែកូនប្រុសច្បងរបស់គាត់មិនចង់បន្តវេននោះទេគេក៏បានរត់ចេញពីផ្ទះអីចឹងប៉ុន្តែចុងក្រោយបែរជាយកការងារមួយនឹងធ្វើជារបររកស៊ីទៅវិញបើនិយាយទៅគឺមិនអាចកិច្ចឆ្ងាយពីមុខរបរដែលជាគេរបស់ឪពុកម្ដាយរបស់គាត់នោះទេអូខេអេដមីនមានតែប៉ុណ្្នឹងឯងអ្នកនរគ្នាអរគុណបាយបាយពុកម៉ែបងប្អូនដែលត្រូវការទិញនៅរុក្ខជាតិតូចធំរុក្ខជាតិដើមផ្កាឬមួយក៏រុក្ខជាតិសម្រាប់ដាំលម្អនៅក្នុងផ្ទះក្រៅផ្ទះឬមួយក៏ជារុក្ខជាតិដាំសម្រាប់ហូបផ្លែគឺបងប្អូនអាចជាវនៅក្នុងផេកដែលមានឈ្មោះថាសុគន្ធាផ្លែនហើយមួយវិញទៀតនៅក្នុងផេករបស់គាត់ក៏មានលក់ដូចជាផើងដីផើងស៊ីម៉ងត៍ហើយនិងផើងសេរ៉ាមិចផងដែរសេវាដឹកជញ្ជូនគឺទូទាំង25ខេត្តក្រុងដែលបងប្អូនអាចតាក់ទងទៅកាន់គាត់បានតាមរយៈ Facebook Page ឬមួយក៏តាមរយៈលេខទូរស័ព្ទ011 6677 03ឬមួយក៏ឆាតទៅកាន់ផេករបស់គាត់ផ្ទាល់ដែលមានឈ្មោះថាសុគន្ធាផ្លែនដែលមានទីតាំងនៅសំណង់12ភ្នំពេញខ្ញុំបាទសូមអរគុណ